អរុនសួស្តីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មាននៅរិទ្ធមូនីកា ក៏ចបថាការប្រកាសលទ្ធផលបោះឆ្នោតឃុំសង្កាត់ចែកចេញជា 3 ដំណាក់កាល អ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិមានប្រតិកម្មវិជ្ជមានលើដំណើរការបោះឆ្នោតឃុំសង្កាត់គណៈបក្សសិទ្ធិអភិនិងដាក់ពាក្យប្តឹងទៅកោជបជំនាញភាពមិនប្រក្រតីនៃដំណើរការបោះឆ្នោតនៅភូមិក្រាន់តែក្នុងឆ្នាំ2017ដំរីព្រៃដែលត្រូវបានគេសម្លាប់មានចំនួន20ក្បាលអង្គការសហប្រជាជាតិបានសន្និសីទកសកលដើម្បីសង្គ្រោះសមុទ្រអេរីស៊ី លទ្ធផលក្រៅផ្លូវការនៃការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4បង្ហាញថាគណៈបកប្រជាជនកម្ពុជាអាចនឹងគ្រប់គ្រងលើឃុំសង្កាត់ចំនួន1,186ខណៈដែលគណៈបកប្រជាសំទោសខណៈដែលគណៈបកសង្គ្រោះជាតិនឹងអាចគ្រប់គ្រងលើឃុំសង្កាត់ចំនួន483នៅទូទាំងប្រទេសទោះជាលទ្ធផលនេះមិនផ្លូវការក្តីប៉ុន្តែលទ្ធផលនេះគឺជាជាក់ថាអាចនឹងមិនខុសគ្នាច្រើននោះទេពីលទ្ធផលផ្លូវការវ៉ាសំណាប់រីកា បបែកតាមលទ្ធផលការផ្លូវការគណៈបកប្រជាជនកម្ពុជាបានឈ្នះអាសនៈមេឃុំចៅសង្កាត់ចន្លោះពី1,160ទៅ1,162ឃុំសង្កាត់គណៈដែលគណៈបកសង្គ្រោះជាតិឈ្នះបានអាសនៈចំនួន482ទៅ483ឃុំសង្កាត់នៅទូទាំងប្រទេសនេះបបែកតាមលទ្ធផលការផ្លូវការដែលប្រកាសដោយគណៈបកនយោបាយធំៗទាំងពីរចាប់តាំងពីយប់មិញមកម្លេះ លទ្ធផលនេះត្រូវបានដំណើរគណៈបកនីមួយៗអះអាងថាគឺជាជ័យជំនះរៀងៗខ្លួនសម្រាប់គណៈបកប្រជាជនកម្ពុជាត្បិតតែបាត់បង់អាសនៈមេឃុំចៅសង្កាត់មួយចំនួនធំក្តីប៉ុន្តែគណៈបកនេះបានចាត់ទុកការបោះឆ្នោតនេះថាគឺជាជ័យជំនះរបស់ខ្លួនជ័យជំនះត្បិតចំនួនអ្នកទៅបោះឆ្នោតឲ្យគណៈបកប្រជាកម្ពុជាបានកើនឡើងជាង 30,000,000 នៅទូទាំងប្រទេសពលគឺក្នុងចំណោមអ្នកចេញទៅបោះឆ្នោត 6,700,000 នាក់មានអ្នកបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាជាង 3,500,000 នាក់ដែលស្មើនឹង 51.39% ដែលចំនួននេះនឹងធ្វើឲ្យគណៈបកប្រជាជនកម្ពុជាបន្តឈ្នះឆ្នោតដឹកនាំរដ្ឋាភិបាលនៅឆ្នាំ 2018 ខាងមុខនេះទៀត ចំណែកឯកគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សប្រឆាំងអនុវិញក៏បានប្រកាសពីជ័យជំនះរបស់ខ្លួនផងដែរលោកចឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានថ្លែងនៅក្នុងសន្និសីទកាសែតកាលពីយប់មិញថាបើទោះបីជាការបោះឆ្នោតនេះមិនទាន់មានលក្ខណៈសេរីត្រឹមត្រូវនិងមានការគម្រាមពីសង្គ្រាមក្តីតែគណៈបក្សសង្គ្រោះជាតិនៅតែអាចឈ្នះបានអាសនៈជាមេឃុំចៅសង្កាត់ប្រមាណជិត 500 ឃុំសង្កាត់នៅទូទាំងប្រទេសជាពិសេសគឺឈ្នះនៅក្នុងរាជធានីខេត្តសំខាន់ចំនួន3 គឺរាជធានីភ្នំពេញខេត្តសៀមរាបនិងខេត្តកំពង់ចាមទន្ទឹមគ្នានេះលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលបានចេញសារលិខិតអរគុណដល់ម្ចាស់ឆ្នោតនៅថ្ងៃនេះបានចាត់ទុកថាចំនួនមេឃុំចៅសង្កាត់អាណត្តិទី 4 ឆ្នាំ 2017 គណៈបក្សសង្គ្រោះជាតិបានកើនឡើងដល់12ដងច្រើនជាងអាណត្តិទី 3ឆ្នាំ 2017ដែលមានតែ 40 រូបប៉ុណ្ណោះ ហើយចំនួនសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក៏បានកើនឡើងស្ទើរជិត100%នៃការឈានទៅរកជ័យជំនះរបស់គណៈបក្សសង្គ្រោះជាតិនៅឆ្នាំ2018ត្បិតតាមទម្លាប់ចំនួនអ្នកបោះឆ្នោតគ្រប់គ្រងគណៈបក្សប្រឆាំងនឹងកើនឡើងដល់5%នៅពេលការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រសូមបញ្ជាក់ថាចំនួនអ្នកចេញទៅបោះឆ្នោតកាលពីថ្ងៃអាទិត្យមានចំនួនជាង 7,000,000នាក់ដែលស្មើនឹង 90% នៃចំនួនអ្នកចុះឈ្មោះបោះឆ្នោតជាង 7,800,000នាក់ ហើយអ្វីដែលគួរឲ្យកត់សម្គាល់ដែរនោះគឺថានៅមុនពេលការប្រកាសលទ្ធផលក្រៅផ្លូវការនេះមហាជនមួយចំនួនបានរិះគន់ទៅលើការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាស្ដីពីលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នដែលមហាជនមួយចំនួនបានអះអាងថាបានធ្វើឲ្យពួកគេច្រឡំបាល់ទៅវិញ សូមជម្រាបជូនថាចំពោះលទ្ធផលបឋមនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កោជបគឺនឹងប្រកាសនៅថ្ងៃអង្គារទី 6 ខែមិថុនានេះហើយប្រជាពលរដ្ឋកម្ពុជាទាំងមូលនៅពេលនេះកំពុងតែទន្ទឹងរង់ចាំមើលលទ្ធផលបោះឆ្នោតផ្លូវការពីសំណាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទន្ទឹមនឹងនេះលោកសិបមនហុកដែលជាប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបញ្ជាក់ថានីតិវិធីនៃការប្រកាសលទ្ធផលបោះឆ្នោតគឺធ្វើឡើងជា 3 ដំណាក់កាលតើមានដំណាក់កាលអ្វីខ្លះយើងស្ដាប់ប៉ុនសាផុន
ដំណាក់ការទាំងបីនោះគឺការប្រកាសលទ្ធផលបឋមការប្រកាសលទ្ធផលបណ្ដោះអាសន្ននិងការប្រកាសលទ្ធផលផ្លូវការលោកសុកបន្ទុកបានឲ្យដឹងថាការប្រកាសលទ្ធផលបឋមមានរយៈពេល 2 ថ្ងៃពីថ្ងៃទី 4 ដល់ថ្ងៃទី 7 មិថុនាការប្រកាសលទ្ធផលបណ្ដោះអាសន្នមានរយៈពេល 3 ថ្ងៃចាប់ពីថ្ងៃទី 5ដល់ថ្ងៃទី 7 មិថុនានិងចុងក្រោយគឺការប្រកាសលទ្ធផលជាផ្លូវការធ្វើឡើងនៅថ្ងៃទី 23 ខែមិថុនាឆ្នាំ 2017នេះគឺជាការប្រ
ក៏ជបមានដំណាក់កាលបន្តបន្ទាប់ទៀតដែលអនុញ្ញាតឲ្យមានការប្តឹងជំទាស់ទៅលើលទ្ធផលបណ្ដោះអាសន្នដូចជាការប្តឹងជំទាស់នៅតាមឃុំសង្កាត់ទៅកាន់គណៈកម្មការខេត្តដល់ថ្ងៃទី16មិថុនាការសម្រេចលើបណ្ដឹងជំទាស់ដោយគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតពីថ្ងៃទី10ដល់ថ្ងៃទី15មិថុនាការប្តឹងតវ៉ាលើសេចក្តីសម្រេចរបស់គណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតទៅកាន់ក៏ជបពីថ្ងៃទី15ដល់ថ្ងៃ
ដែលបានត្រឹមត្រូវតាមនីតិវិធីច្បាប់ស្ដីពីការបោះឆ្នោតនៅក្នុងនោះមានទាំងរយៈពេលនៃការប្តឹងតវ៉ារបៀបរបបនៃការប្តឹងតវ៉ានីតិវិធីនៃការដាក់ពាក្យបណ្ដឹងនិងបែបបទដទៃទៀតគូជំនួយជូនថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នេះមានប្រជាពលរដ្ឋជិត90%នៅក្នុងចំណោមប្រជាពលរដ្ឋដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតសរុបជាង7លាន8សែននាក់បានទៅបោះឆ្នោតបំពេញកាតព្វកិច្ចនៅក្នុងនាមជាប្រជា
ដែលបានទៅចូលរួមបោះឆ្នោតនៅថ្ងៃអាទិត្យដើម្បីជ្រើសរើសថ្នាក់ដឹកនាំមូលដ្ឋានរបស់ពួកគេស្ថានទូតអាមេរិកបានវិដំឡៃថាជាទូទៅការិយាល័យបោះឆ្នោតដែលអ្នកសង្កេតការណ៍របស់ខ្លួនបានត្រួតពិនិត្យគឺមានសណ្ដាប់ធ្នាប់របៀបរៀបរយល្អនិងមានសន្តិភាពបើតាមសេចក្តីថ្លែងការណ៍ស្ថានទូតអាមេរិកសហការជាមួយនឹងគរជបបានដាក់ពង្រាយក្រុមអ្នកសង្កេតការណ៍សរុប40នាក់ដើម្បីទៅពិនិត្យមើលការិយាល័យបោះឆ្នោតច្រើនជាង 300
ដែលបានបញ្ចប់បទឆ្នោតដោយស្ងប់ចិត្តនិងនៅក្នុងស្មារតីផ្សះផ្សានិងសហប្រតិបត្តិការគ្នា ចំណែកឯសមាជិកអចិន្ត្រៃយ៍នៃសន្និសីទអន្តរជាតិនៃបណ្ដាគណៈបញ្ញោបាយនៅអាស៊ីហៅកថាអៃកេបបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃអាទិត្យថាការបោះឆ្នោតឃុំសង្កាត់នៅកម្ពុជាថ្ងៃទី4មិថុនាគឺបង្ហាញអំពីគំរូនៃការអនុវត្តលទ្ធិប្រជាធិបតេយ្យអៃកេបដែលមានទីស្នាក់ការនៅគូរីខាងត្បូងនិងប្រមូលផ្ដុំដោយគណៈបញ្ញោបាយធំៗនៅអាស៊ីក៏បានសង្កេតឃើញថាការបោះឆ្នោតនៅថ្ងៃនោះគឺគ្មានអំពើហិង
ហើយក៏ជាគំរូមួយសម្រាប់ពិភពលោក ចំណែកឯបន្ទប់ស្ថានភាពបោះឆ្នោតដែលជាបណ្ដុំអង្គការក្រៅរដ្ឋាភិបាលកម្ពុជាជាង40ក៏បានវារីតម្លៃបឋមដែលថាការបោះឆ្នោតឃុំសង្កាត់អាណត្តិ4ប្រព្រឹត្តទៅដោយរលូននិងដោយសន្តិវិធីបន្តតែដំណើរការរលូនក៏ពិតមែនបន្ទប់ស្ថានភាពនៅតែរកឃើញភាពមិនប្រក្រតីមួយចំនួនទៀតកើតឡើងនៅថ្ងៃបោះឆ្នោតភាពមិនប្រក្រតីទាំងនោះរួមមានខ្វះសម្ភារៈបោះឆ្នោតនៅការិយាល័យមួយចំនួនដែលមានទឹកលិចវត្តមានរបស់អាជ្ញាធរគ្មានស
ដែលមានការរៀបចំឡើងដោយគណៈបកនយោបាយចូលទៅក្នុងការិយាល័យបោះឆ្នោតអញ្ញាធិបបានហាមឃាត់ប្រជាពលរដ្ឋមិនឲ្យចូលរួមសង្កេតការណ៍រົບសនុកឆ្នោតនៅគ្រប់ការិយាល័យទូទាំងប្រទេសជាដើម គណៈបកសង្គ្រោះជាតិកំពុងតែរៀបចំបណ្ដឹងទៅកាន់គណៈកម្មាធិការជាតិរៀបចំកម្មាឆ្នោតហកថាកោចបោះជំនាញភិមមិនប្រក្រតីមួយចំនួននៅតាមការិយាល័យបោះឆ្នោតភិមមិនប្រក្រតីនៅតាមការិយាល័យនោះរួមមានការរកសញ្ញាឆ្នោតដែលមិនបើកទ្វារបង្អួយការប្រកាសលទ្ធផលបោះឆ្នោតតាមការិយាល័យមិនសូវលឺការមិនបិទទម្រង់11សុនពីរនៅមុខការិយាល័យបោះឆ្នោតនិងការទិញភ្នាក់ងារសង្កេតការជាដើមសពិសីរីកា
មួយថ្ងៃក្រោយការបោះឆ្នោតមេធាវីគណៈបកសង្គ្រោះជាតិលោកស្រីមេសុភារីបានបញ្ជាក់ប្រវិសុបារាំងថាគណៈបកសង្គ្រោះជាតិមិនទាន់អាចបកសរុបបានទេថាតើនឹងដាក់ពាក្យប្តឹងជំវិញភាពមិនប្រក្រតីនៃការបោះឆ្នោតទៅកាន់គោជួបបណ្ដាលនីតិនីខេត្តជាមុនសិនយ៉ាងណាក៏ដោយលោកស្រីមេសុភារីអះអាងថានឹងដាក់ពាក្យប្តឹងទៅគោជួបក្រោយពេលស្ថាប័នជំនាញការងារបោះឆ្នោតនេះបិទបញ្ចប់ការផ្សាយលទ្ធផលបណ្ដាអាសន្ននៅគណៈកម្មការ
ក្នុងសន្និសីទសារព័ត៌មានរបស់ខ្លួននៅថ្ងៃទី5មិថុនានេះក៏បញ្ជាក់ថាពួកគេមិនទាន់បានទទួលព័ត៌មានពាក់ព័ន្ធនឹងពាក្យបណ្ដឹងពីខាងគណៈបញ្ញោបាយណាមួយឡើយដោយរងចាំឃ្លាំមើលរហូតដល់ការប្រកាសលទ្ធផលផ្លូវការយ៉ាងណាក៏ដោយនៅក្នុងសន្និសីទសារព័ត៌មានយប់ថ្ងៃបោះឆ្នោតឃុំសង្កាត់ទី4មិថុនាលោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានលើកឡើងពីចំណុចវិជ្ជមានជាច្រើននៅក្នុងដំណើរការបោះ
ដែលបានចេញមុខច្រានចោលការផ្សព្វផ្សាយដែលថាគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតដែលលោកចាត់ទុកថាអ្នកឃោសនាទាំងនោះគឺជាមនុស្សស្គាល់ត្រឹមដើមឈើនិងមិនស្គាល់ប្រិយទាំងមូលចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបកប្រជាជនកម្ពុជាគឺទទួលបានជោគជ័យនៅក្នុងការបោះឆ្នោតទៅវិញទេគឺដែលផ្អែកទៅលើហេតុផលសំខាន់ពីរទី 1គណៈបកប្រជាជនកម្ពុជានៅតែបន្តដឹកនាំសម្លេងពិចារណាក្នុងប្រសាទភានៅពេលខាងមុខដដែលហើយសម្លេងឆ្នោតរបស់បកប្រជាជនកម្ពុជាមានការកើនឡើងជាង 300,000 សម្លេងបើធៀបនឹងការបោះឆ្នោតជាតិកាលពីឆ្នាំ2013និងខ្ពស់ជាងបកផ្សេងទៀត លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជឿជាក់ថាសម្លេងឆ្នោតឆ្នាំ2018ក៏នឹងមិនខុសគ្នាជាមួយនឹងសម្លេងឆ្នោតនៅពេលនេះប៉ុន្មាននោះទេដូច្នេះបកប្រជាជនកម្ពុជានឹងនៅតែជាគណៈបកមានសម្លេងភាគច្រើននៅក្នុងសភានិងដឹកនាំរាជរដ្ឋាភិបាលបន្តទៀតចំណែកឯលោកកឹមសុខាវិញប្រធានគណៈបកសង្គ្រោះជាតិនៅថ្ងៃច័ន្ទក៏បានចេញលិខិតចំហមួយអបអរសាទរចំពោះលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតដោយលោកបានចាត់ទុកថាការទទួលបានតំ
ជាមួយដល់ជាគឺជាជំហានដ៏ធំនៅក្នុងការគ្រប់គ្រងដឹកនាំឃុំសង្កាត់ចំពោះលោកកឹមសុខាចំនួនមេឃុំចៅសង្កាត់អាណត្តិ4ឆ្នាំ2017ដែលដណ្ដើមបានពីបកកាន់អំណាចគឺការលើកពី12ដងច្រើនជាងអាណត្តិ3ឆ្នាំ2017ដែលការនោះបកសំរងស៊ីបូកនឹងបកសិទ្ធិមនុស្សមានមេឃុំចៅសង្កាត់តែ46ប៉ុណ្ណោះហើយលទ្ធផលនេះគឺជាមូលដ្ឋានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនិងទទួលបានជោគជ័យមួយជំហានទៀតនៅក្នុងការបោះឆ្នោតសមាជ
ពីសំណាក់អង្គការសហប្រជាជាតិទើបចាប់ផ្ដើមបើកសន្និសីទស្តីពីសមុទ្រដែលមានរយៈពេល1សប្ដាហ៍នៅឯទីក្រុងញូវយ៉កសន្និសីទនេះនឹងបានឱកាសឲ្យមានការជជែកដេញដោលដោះដូរយោបល់ពីសំណាក់អ្នកជំនាញអ្នកវិទ្យាសាស្ត្រដើម្បីរិះរកមធ្យោបាយស្រោចស្រង់សមុទ្រនិងទុនធាននៅក្នុងទឹកសមុទ្រដែលកាន់តែរងការខូចខាតនិងបាត់បង់សមុទ្រគឺជាប្រភពនៃជីវៈចម្រុះដ៏សំខាន់សម្រាប់ជីវិតមនុស្សលោកយើងការបាត់បង់ទុនធាននៅក្នុងសមុទ
ដែលជួយកាត់បន្ថយអាយុជីវិតមនុស្សជាតិមកពិសីជូនព័ត៌មានពិសា នេះគឺជាសន្និសីទដ៏ពិសេសដែលដឹកនាំដោយអង្គការសហប្រជាជាតិផ្ដោតសំខាន់អំពីកិច្ចព្រមព្រៀងរួមគ្នាជាសកលដើម្បីការពារធនធានសមុទ្រការពារបរិស្ថាននិងកាត់បន្ថយការកើនឡើងនៃកម្ដៅផែនដីពិសេសត្រង់ថាវាធ្វើឡើងនៅទីក្រុងញូវយ៉កប៉ុន្មានថ្ងៃប៉ុណ្ណោះក្រោយពេលដែលលោកដូណាល់ ត្រាំបានប្រកាសដកខ្លួនសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្ដីពីអាកាសធាតុលោកផេតធើថមសនប្រធានអង្គសន្និបាតអង្
ពេលដែលយើងឃើញចំនួនធនធានក្នុងទឹកសមុទ្រថយចុះយ៉ាងគំហុកពេលដែលយើងឃើញកម្រិតជាតិអាស៊ីតរបស់ទឹកសមុទ្រកើនឡើងកាន់តែខ្លាំងពេលដែលយើងឃើញកាកសំណល់ប្លាស្ទិកអណ្តែតក្នុងសមុទ្រកាន់តែច្រើនទៅៗគឺយើងពិតជាមិនអាចអោបដៃឈរមើលបានទេយើងត្រូវតែរួមគ្នារកដំណោះស្រាយជាបន្ទាន់យោងតាមរបាយការណ៍របស់អង្គការសហប្រជាជាតិត្រីសមុទ្រគឺជាប្រភពនៃប្រូតេអ៊ីនចំនួន 12%សម្រាប់ប្រទេសក្រីក្រការនេសាទការធ្វើកសិកម្មវិស័យពាណិជ្ជកម្មដែលរំពឹងទៅនឹងសមុទ្រគឺជាប្រភពនៃប្រាក់ចំណូលរបស់មនុស្សរាប់ពាន់លាននាក់ក្នុងមួយឆ្នាំប្រព័ន្ធជីវៈចម្រុះសមុទ្រអាចចូលរួមបង្កើតការងារនិងប្រាក់កម្រៃចំនួន 2-3 ពាន់ទៅ 6 ពាន់លានដុល្លារដែលស្មើនឹងប្រមាណជា 260លានការងារទូទាំងសកលលោកកម្រិតនេះកាន់តែមានសារៈសំខាន់ទៅទៀតនៅតាមប្រទេសក្រីក្រនិងប្រទេសកំពុងអភិវឌ្ឍដែលមានប្រជាជនរស់
ដែលមានទូនីតិផលិតអុកស៊ីហ្សែននិងស្រូបយកឧស្ម័នកាបូនិកការកើនឡើងនៃកម្ដៅផែនដីក៏បានចូលរួមធ្វើឲ្យរលាយមហាសមុទ្រតកធ្វើឲ្យទឹកសមុទ្រកើនឡើងកម្ដៅនិងឡើងកម្ពស់បញ្ហាទាំងនេះគឺជាប្រភពនៃបាតុភូតធម្មជាតិកាន់តែញឹកញាប់និងកាន់តែធ្ងន់ធ្ងរប្រទេសកូនកោះនិងប្រជាជនរស់នៅតាមឆ្នេរសមុទ្រគឺជាជនរងគ្រោះដំបូងបំផុត ជាមួយនឹងការនេសាទហួសហេតុធ្វើឲ្យបាត់បង់តុល្យភាពនៃជីវៈចម្រុះបាតសមុទ្រសកម្មភាពមនុស្សគឺជាប្រភពចម្បងដែលបំផ្លាញធនធានសមុទ្រក្រៅពីនេះនៅមានការចោលការសំណល់ផ្លាស្ទិកដែលបានចូលរួមបំពុលទឹកសមុទ្រនិងសម្លាប់សត្វសមុទ្រប្រមាណជា8លានតោនក្នុងមួយឆ្នាំអង្គការសហប្រជាជាតិបានសន្និដ្ឋានថាបើគ្មានវិធានការទីនោះនៅរវាងឆ្នាំ2050កាកសំណល់សម្រាមផ្លាស្ទិកក្នុងសមុទ្រនឹងមានចំនួនច្រើនលើសត្រីសមុទ្រទៅទៀត រដ្ឋមន្ត្រីការបរទេសនិងរដ្ឋមន្ត្រីការពាជិត្រនៃប្រទេសអូស្ត្រាលីនិងសហរដ្ឋអាមេរិកនៅថ្ងៃច័ន្ទបានបើកកិច្ចប្រជុំប្រចាំឆ្នាំក្នុងទីក្រុងស៊ីដនីមានសំណុំរឿងជាច្រើនដែលភាគីទាំងពីរបានលើកយកទៅជជែកគ្នានៅក្នុងនោះការទទួលខុសត្រូវរបស់ចិននៅលើឆាកអន្តរជាតិបញ្ហានុយក្លេអ៊ែរកូរ៉េខាងជើងនិងភារវៈនិយមបានក្លាយជាប្រធានបទអាទិភាពលោករដ្ឋមន្ត្រីការបរទេសអាមេរិកធីលឺសិនបានថ្លែងដោយមិនលាក់លៀ
អង្គការការពារបរិស្ថាន WWF បានព្រមមានឲ្យដឹងនៅថ្ងៃច័ន្ទថា សត្វដំរីព្រៃនៅប្រទេសភូមាត្រូវបានរងការគំរាមកំហែងពីសំណាក់ពួកឈ្មួញទុច្ចរិតដែលបានលក់បន្តនៅអវយវៈដំរីដល់ប្រជាជនជិតខាងភូមាអង្គការការពារបរិស្ថានបានគូបញ្ជាក់ទៀតថាដំរីព្រៃដែលត្រូវគេសម្លាប់នៅក្នុងឆ្នាំ2017មានចំនួនដ៏ច្រើនគឺមានរហូតដល់ទៅជាង20ក្បាលនៃបណ្ឌិតជួនព័ត៌មានពិសដា អង្គការការពារបរិស្ថានWWF បានព្រមមានឲ្យដឹងថាប្រសិនបើការជួញដូរសរីរាងដំរីព្រៃនៅភូមានៅតែបន្តទៀតនោះចំនួនដំរីព្រៃនឹងត្រូវបាត់បង់អស់ពីពេលនេះទៅមួយឆ្នាំឬពីរឆ្នាំទៀតខាងមុខយោងតាមអង្គការWWF ចំនួនសត្វដំរីព្រៃនៅភូមាមានចំនួនពី1000 400ទៅ2000ក្បាលដែលធ្វើឲ្យភូមាក្លាយទៅជាជំរកសត្វព្រៃដ៏ធំជាងគេនៅក្នុងតំបន់អាស៊ីភូមិភាគអាគ្នេយ៍បន្ទាប់ពីប្រទេសថៃការជួញដូរសត្វព្រៃបើកិច្ចទឹកប្រាក់វិញមានចំនួន20,000,000 គួរបញ្ជាក់ផងដែរថាមិនដល់ទាំងដប់ឆ្នាំផងចំនួនដំរីព្រៃបានថយចុះអស់ជាងពាក់កណ្ដាលទៅហើយនៅភូមាក៏ប៉ុន្តែយោងតាមការអះអាងរបស់រដ្ឋាភិបាលភូមាចំនួនដំរីព្រៃមាននៅសល់ប្រមាណពី2000និង3000ក្បាលដែលអង្គការការពារបរិស្ថានខាងលើចាត់ទុកថាជាតួលេខមួយប្រកបដោយសុចរិតនិយមជ្រុលពេកពីព្រោះការបំផ្លិចបំផ្លាញចម្រុកធម្មជាតិរបស់សត្វព្រៃកាន់តែកើនចំនួនច្រើនដោយសារតែការទាក់ទាញពីដំរីការភ្លុក និងស្បែកដំរីព្រៃក៏ព្រមទាំងផ្នែកខ្លះនៃរាងកាយរបស់វាដើម្បីយកទៅផ្សំធ្វើជាថ្នាំបុរាណដែលអតិថិជនចិនមានចំនួនដ៏មុតមមថាជាថ្នាំស័ក្តិសិទ្ធិលើកម្លាំងនិងអាចផ្សះជំងឺគ្រប់មុខយ៉ាងទៀតសាកសព
សត្វជាច្រើនត្រូវគេអាចយកស្បែកចេញដើម្បីអាចយកទៅធ្វើជាអង្កាំសម្រាប់គ្រឿងអលង្ការទៀតផងគូបញ្ជាក់ថាមួយចំណែកធំនៃការធ្វើពាណិជ្ជកម្មដោយខុសច្បាប់នេះចេញមកពីភាគខាងកើតនៃប្រទេសភូមាគ្រប់គ្រងដោយបណ្ដាញឧក្រិដ្ឋជននិងដែលរៀបចំនិងផ្គត់ផ្គង់មូលនិធិដោយពួកជួញដូរជាតិចិនដែលមានអំណាចដ៏ខ្លាំងក្លានេះបើយោងតាមអ្នកជំនាញ ជាមជ្ឈមណ្ឌលមានអន្តរជាតិនិយាយអំពីសង្គ្រាមការទូតដាក់កំពុងតែចាប់ផ្ដើមឆាបឆេះរវាងប្រទេសអារ៉ាប់មហាសិទ្ធិប្រេងនៅតំបន់ដើមបូព៌ានៅប្រទេសចិនប្រទេសអារ៉ាប៊ីសាអូឌីតប្រទេសអេមីរ៉ាត់អារ៉ាប់រួមប្រទេសអេហ្ស៊ីបនិងប្រទេសបារ៉ែនបានប្រកាសជាបន្តបន្ទាប់ថាគេផ្ដាច់ទូតនិងបិទព្រំដែនជាមួយនឹងប្រទេសកាតាយោងតាមលេខាជូនដំណឹងផ្លូវការប្រទេសកាតាត្រូវបានក្រុមប្រទេសអារ៉ាប់ទាំងនោ
ប្រកាសថាតែមិនបានសម្រេច Mitsubarang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Nam Bong Krong Pra Sihanouk Nang Kampong Cham 94.5 MHz លោកនាងជាទីគោរពជាបន្តទៅទីនេះលោកអ្នកនៅបានស្ដាប់ដំបូងគឺជានីតិបេតិកាកម្ពុជាប្រចាំថ្ងៃខ្ញុំសុផលលើកឡើងជាសំណួរថាលទ្ធផលបឋមបង្ហាញពីជ័យជំនះរបស់គណៈបកធំធំទាំងពីរពិតប្រាកដឬក៏យ៉ាងណាបន្តមកគឺជានីតិទេសនាប្រតិការកម្ពុជាប្រចាំថ្ងៃដែលរៀបចំឡើងដោយហេតុដំពីភីអឹមពីវិស័យតាលទ្ធផលឆ្នាំបោះឆ្នោតគុំសង្កាត់បញ្ជាក់កាន់តែច្បាស់ពីដំណើរទៅរកការផ្លាស់ប្ដូរឬ បន្តមកទៀតគឺជានីតិទេសនាប្រកាសពិភពលោកដែលគួរគន់ធារានិងលើកឡើងអំពីស្ថានភាពសង្គ្រាមប្រាំមួយថ្ងៃរវាងក្រុមប្រទេសអារ៉ាប់និងអ៊ីស្រាអែលកាលពី50ឆ្នាំមុនបានបន្សល់ទុកអ្វីខ្លះក្រោយមកគឺជានីតិទេសនាសារព័ត៌មានដែលរៀបចំដោយវ៉ាសំឡាប់ហើយចុងក្រោយគឺជានីតិបទយកាបានសុគន្ធាលើកឡើងអំពីការបោះឆ្នោតបានបញ្ចប់តែមិនទាន់ចប់នៅក្នុងចិត្តបុរសដែលជាម្ចាស់ឆ្នោត ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានអះអាងថាពួកគេទទួលបានជ័យជំនះរៀងៗខ្លួនឈ្នះដោយសារគណៈបកកាន់អំណាចកើនឡើងសម្លេងគាំទ្រប្រមាណ30ម៉ឺនសម្លេងរីឯគណៈបកប្រឆាំងវិញអះអាងថាខ្លួនកើនអាសនៈមេឃុំចៅសង្កាត់ពី40រហូតដល់ជិត500អាសនៈ ជំនាញលទ្ធផលបឋមក្រៅផ្លូវការដែលគណៈបកធំធំទាំងពីរលើកឡើងនេះអ្នកតាមដាននយោបាយនៅក្នុងប្រទេសកម្ពុជាក៏មានការសាទរដែរតែមានការយល់ឃើញអំពីអនាគតនៃការប្រជែងគ្នាយ៉ាងសុខស្ងាត់ជាងនេះនៅអនាគតតទៅនេះនេះស្ដាប់សេចក្ដីរាយការណ៍ដែលរៀបចំឡើងដោយញឹមសុផល លោកបណ្ឌិតមាសនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបានលើកឡើងថាលទ្ធផលនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ 2017 នេះមានអ្នកឈ្នះដល់ទៅ 3 ខ្ញុំមានទស្សនៈភាពអ្នកឈ្នះនឹង3បើមើលក្នុងស្ថានភាពបោះឆ្នោតនេះគឺអ្នកឈ្នះមានគណៈបកទាំងពីរនឹងឈ្នះត្រង់ថាគណៈបកប្រជាជននៅតែមានសម្ដែងងំមុខទៅបីជាបានបាត់បង់នៅតំណែងក្រុមប្រឹក្សាឃុំប្រមាណជា4ទៅ500ហ្នឹងហើយយើងមិនទាន់ដឹងចំនួនច្បាស់ហើយបើគណៈបកសង្គ្រោះជាតិវិញមានន័យថាឈ្នះនេះគឺឈ្នះត្រង់ថាគណៈបកបានកើនចំនួន មានខុសនឹងពីជាង40ដល់ហោទៅដល់ជិត500បាននៃថ្ងៃទី10ទៅ12ដងអញ្ចឹងហ្នឹងក៏ជានិយាយមើលគឺវាសិតតែឈ្នះប៉ុន្តែមួយឈ្នះនឹងចាញ់មួយចាញ់ទៅឈ្នះអីវិញទេណាហើយឈ្នះទី3នៅជាទី3គឺពលរដ្ឋខ្មែរហ្នឹងអាចទៅជាបានសម្ដែងនៅមតិរបស់ខ្លួនឬក៏ទឹកចិត្តរបស់ខ្លួនបានយកការបោះឆ្នោតលើនេះដូចជាមិនមានបញ្ហាអីជាដុំកពួនហ្នឹង លោកអូបេរៈប្រធានវេទិកាអនាគតនឹងជាអ្នកតាមដាននយោបាយកម្ពុជាមិនបានភ្ញាក់ផ្អើលទេតែអ្វីដែលជាការកត់សម្គាល់គឺការកើនឡើងចំនួនអាសនៈរបស់គណៈបកប្រឆាំងគណៈដែលគណៈបកកាន់អំណាចនៅតែបន្តឈ្នះ បើសិនជាមើលលទ្ធផលនៃការបោះឆ្នោតឃុំនេះតាមពិតមិនមានអ្វីភ្ញាក់ផ្អើលច្រើនទេខ្ញុំគិតថាគណៈបកប្រជាជនធូរចិត្តបន្តិចព្រោះអីព្រួយបារម្ភខ្លាចចាញ់
ប៉ុន្តែលទ្ធផលនេះឆ្លុះបញ្ចាំងទៅកណបវិជននៅឆ្នះភាគច្រើនជាសញ្ញាមួយហើយណាឲ្យស្រួលចិត្តប្រមូលទៅស្រាលក្នុងចិត្តប៉ុន្តែមិនឆ្នះទាំងស្រុងដោយវិញនៃកណបវិជនធ្លាប់ទេដោយសារអញ្ចឹងខ្ញុំថាកណបសង្គ្រោះជាតិក៏ទោះបីចាញ់មែនប៉ុន្តែការតើឡើងនៃអាសនៈច្រើនបែបនេះនៅក្នុងការបោះឆ្នោតឃុំសង្កាត់គឺជាលទ្ធផលមួយដែលគណបសង្គ្រោះជាតិគួរតែរីករាយដោយសារ ខ្ញុំមើលទៅការបោះឆ្នោតឃុំតាមការស្ទីរបស់ខ្ញុំតាមពីដើមនោះគឺការបោះឆ្នោតមួយដែលគណៈប្រជាជនគឺជាការបោះឆ្នោតមួយដែលគណៈប្រជាជននឹងទទួលបានការជោគជ័យដោយសារគណៈប្រជាជនមានមេឃុំមានមេភូមិមានមន្ត្រីតាមគ្រប់កន្លែងទាំងអស់គឺច្រើនមែនតើបើសិនជាមើលពីបណ្ដាញនៃគណៈប្រជាជនគឺរឹងមាំ លោកបណ្ឌិតកិនភៀសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយចាប់អារម្មណ៍ថាលទ្ធផលនៃការបោះឆ្នោតនេះគឺជាការធ្វើតេស្តសម្រាប់ការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខហើយលោកមានជំនឿថាគណៈបកប្រជាជននឹងទទួលជ័យជំនះទៀតប្រសិនបើពុំមានអ្វីប្រែប្រួលទេ ជាយ៉ាងណាក៏ដោយសត្វតែជាអ្នកទទួលបានជោគជ័យក្នុងការបោះឆ្នោតគឺខាងគណៈបព្វជិជនគាត់បានទទួលសម្លេងកើនឡើងបើធៀបនឹងលក្ខខណ្ឌនៃការបោះឆ្នោតឆ្នាំ2013បាទរីឯខាងគណៈបព្វជិជនគាត់យើងគិតទីស្អីមេភូមិនឹងកាត់គាត់ក៏បានមានការកើនឡើងរហូតដល់ជាង ជាជោគជ័យប៉ុន្តែសម្រាប់គណៈបកប្រជាជាតិមកយើងគិតពីសន្លឹកឆ្នោតរបស់វិជីវរដ្ឋដែលបោះជូនគាត់ធៀបជាមួយនឹងឆ្នាំទី2013ខ្ញុំគិតថាมันមានការកើនឡើងច្រើនទេរីឯគណៈបកប្រជាជនមានការកើនឡើងបន្តិចបន្តួចអញ្ចឹងគឺយើងអាចតាមប្រមាណទៅដល់ការបោះឆ្នោតជាតិឆ្នាំ2013បើមិនជាលទ្ធផលនេះមិនមានអីប្រែប្រួលទេយើងអាចនិយាយបានថាគណៈបកប្រជាជាតិនៅតែជាគណៈបកដែលនាំមុខគេហើយអាចជាគណៈបកដែលដឹកនាំរដ្ឋាភិបាលន
ក៏សំគាល់ពីលទ្ធផលឆ្នោត ជាទូទៅ គណៈបកប្រជាជនកម្ពុជា ក៏មានប្រជាប្រិយភាពនៅថ្នាក់មូលដ្ឋាន ខ្លាំងជាងគណៈបកសង្គ្រោះជាតិ ដែលយើងឃើញថា គាត់អាចមានការកើនឡើងសម្លេងអញ្ចឹងដែរ ប៉ុន្តែនៅថ្នាក់ការបោះឆ្នោតជាតិ ជាទូទៅឃើញគាត់ជារៀងរាល់អាណត្តិដែលយើងតាមដាននឹងឃើញថាមានការថយសម្លេងវិញបាទបាទនឹងគឺយើងតាមដានដំណើរការនៃការវិវត្តនឹងគឺអញ្ចឹងបាទយើងមិនអាចទន់ទោះទាយទុកបានយ៉ាងណាទេបាទស៊ីសងទៅនឹងលទ្ធភាពនៃការកែតម្រង់របស់គណៈបកនយោបាយជាពិសេសគណៈបកកណ្ដាលអញ្ចឹងជាដើមបាទហើយបើសិនណាគណៈបកកណ្ដាលគាត់មានការកែតម្រង់អីដើម្បីបំពេញទៅតាមសេចក្តីត្រូវការរបស់ប្រជារដ្ឋគាត់អាចរក្សាបានឥឡូវសម្លេងនៃការគ្រប់គ្រងប៉ុន
ដែលបានរៀបចំការបោះឆ្នោតកោជោបោះលោកបណ្ឌិតមាសនេះទទួលស្គាល់ពីភាពខុសគ្នាតាមរយៈលទ្ធផលជាក់ស្ដែងនិងការបែងចែកអាសនៈ បាទសិនជាក្នុងពេញមានការបោះគាំទ្រសង្គមជាតិសង្គមជាតិបានចំនួនច្រើនមនុស្សច្រើនមែនក៏ប៉ុន្តែមិនបានកើនឡើងនៃចំនួនក្រុមប្រសាឃុំឬចំនួនកៅអីសភាទេដោយសារតែកៅអីវានៅកដាលតែអ្នកបោះឆ្នោតកើនច្រើននេះជារឿងមួយដែលថ្មីយើងនៅសូវបានយល់រឿងហ្នឹងអញ្ចឹងយើងមើលក្នុងការបោះឆ្នោតនេះបើយើងក្របអំពីចំនួនសម្រាប់ឆ្នោតដែលបោះគាំទ្រអ្នកបដិមួយមួយនោះយើងឃើញថាវាមិនមានខុសគ្នាឯឆ្ងាយប្រមាណទេ 3% ហើយគ្រប់គ្រងតួនាទីជាមេឃុំចៅសង្កាត់រហូតដល់ជាងចិត្តសភាយរយក៏ប៉ុន្តែលោកអ៊ូវិរៈមើលឃើញថា លទ្ធផលនេះជាលទ្ធផលមួយដែលខ្ញុំចង់ថា ប្រជាជនទោះបីខ្លាំងគ្រប់ជំហានក៏ដោយក៏នៅតែធ្លាក់សម្លេងច្រើនហើយគឺជាបញ្ហាមួយដែល
ខ្ញុំមើលទៅបង្ហាញថាការបោះឆ្នោតពីពាន់ដប់បីគឺជាការបោះឆ្នោតមួយដែលនឹងប្រកាសសង្ខារគ្នាខ្លាំងមែនតើបាទដូចយើងយល់លទ្ធផលនេះវាធៀបទៅលទ្ធផលពីពាន់ដប់ពីរគឺបង្ហាញគណៈបកសង្គ្រោះជាតិកើនឡើងខ្លាំងមែនតើយើងប្រៀបធៀបពីបាក់ប្រៀបធៀបដល់ថាពីពាន់ដប់ពីរគឺគណៈបកសង្គ្រោះជាតិកើនឡើងអត់មានទេគឺមានគណៈបកធម្មសីនិងគណៈបកសន្លុះដែលចូលឈ្មោះខុសគ្នាទៅប៉ុណ្ណឹងទេអញ្ចឹងការប្រៀបធៀ
ពីពលរដ្ឋបំពេញជាការបោះឆ្នោតតាមមូលដ្ឋានដែលគណៈបក្សប្រជាជាតិបើសិនជាបានលទ្ធផលដូចពីពលរដ្ឋបីបានលើគណៈបក្សប្រជាជាតិបានកើនឡើងគ្រាន់បើជាងមុនជាងពីពលរដ្ឋបីទៅទៀតដែលថាដូចជាថាយើងការបោះឆ្នោតមូលដ្ឋានគឺគណៈបក្សប្រជាជាតិមានការប្រជុំពិបាកច្រើនជាងលោកយ៉ងកំអេងបន្ថែមដោយលើកឡើងពីតរយៈភាពនៅអំណាចថ្នាក់ក្រោមជាតិរវាងគណៈបក្សទាំងពីរ គណៈបកសង្គ្រោះជាតិនោះដែលពីមុនខ្លួនឯងអត់សូវមានក្រុមប្រឹក្សាឃុំសង្កាត់នោះឥឡូវនេះគាត់មានស្ទើរតែគ្រប់ខេត្ទាំងអស់បាទអញ្ចឹងឃើញថាមូលដ្ឋានរបស់គាត់នឹងកាន់តែមានការរឹងមាំប្រថែមទៀតបាទនៅថ្នាក់មូលដ្ឋានហ្នឹងបាទព្រោះដោយសារតែគាត់មានគ្រប់សង្កាត់មានអីច្រើនអញ្ចឹងទៅហើយគាត់មានក្រុមប្រឹក្សាច្រើនហើយដែលកន្លែងខ្លះគាត់ទៅធ្វើប្រធានក្រុមប្រឹក្សាស្រុកប្រធានក្រុមប្រឹក្សាខេត្តអីអញ
ហើយក្រុមប្រឹក្សាគឺខាងគណៈបកកណ្ដាលហើយក្រុមប្រឹក្សាគឺខាងគណៈបកស្រុជាតិអីចឹងណាបាទអញ្ចឹងអានឹងគឺឃើញថាអាចឆែកអេនបាលិនមានការត្រួតពិនិត្យតុល្យភាពគ្នារវាងទៅមកហ្នឹងបានស្រួលដែរបាទតែធ្វើឲ្យការផ្ដោតសេវាឬក៏តម្លាភាពនៅថ្នាក់ក្រុមជាតិហ្នឹងវាប្រសើរដែរបាទលោកបណ្ឌិតកិនភារយល់ថាគណៈបកកណ្ដាលនៅមានពេលក្នុងការធ្វើកំណែទម្រង់ របស់ខ្លួនហើយប្រជាពលរដ្ឋនឹងការតម្លៃនៅចំពោះមុខការប្រជែងគ្នារវាងគណៈបកដ៏មានឥទ្ធិពលទាំងពីរបើសិនយើងធៀបពីលទ្ធផលនៃការបោះឆ្នោតឆ្នាំ2018មកដល់ឥឡូវនេះយើងឃើញសម្លេងមានការកើនឡើងអញ្ចឹងអាចជាការវាស់ស្ទង់នៅសមិទ្ធផលឬលទ្ធផលនៃការកែតម្រង់របស់គណៈបកកម្មាធិការនៅឆ្នាំ2018មកដល់ឆ្នាំ2019អញ្ចឹងក្របនៅសល់ពេលមួយឆ្នាំទៀតដើម្បីឲ្យប្រជាពលរដ្ឋឃើញអំពីទៅហៅថាការផ្ដល់នយោបាយការតម
ការបង្រួមសីជំរុញកថាជាតិអ្វីដែលជាសំណពរបស់ជាប្រដ្ឋអ្វីដែលជាពលរដ្ឋអ្វីដែលជាបញ្ហាប្រឈមធំៗក្នុងប្រទេសគឺចង់មិនចង់គ្រប់ត្រូវតែបន្ថែមពីថាខ្ញុំគិតថាបន្តពីនេះទៅគណៈបកកម្មាណាចអាចនឹងមានការវះកម្មមន្ត្រីអាសកម្មទាំងឡាយណាដែលធ្វើឲ្យសូត្រទឹកចិត្តមហាជនមានការស្រុតត្រូវតែធ្វើឬនេះដើម្បីស្រុតចិត្តម្ចាស់ឆ្នោតហើយពីនេះតទៅមុខគឺជាបរិបទអាចមានទឹកមកប្រៃជាងមុនដោយសារតែគណៈបកពីឈរ
ការធ្វើកំណែតម្រង់បន្ថែមរបស់ខ្លួនផលិតផលនេះគួរតែជាផលិតផលរីករាយសម្រាប់ផលិតផលល្អសម្រាប់ប្រជាជនហើយដែលថាមួយគឺគឺដល់ប្រជាជននៅពេលមួយឆ្នាំទៀតដើម្បីត្រៀមក្នុងការរៀបចំ ការទាក់ទាញការគ្រប់គ្រងពីជីវរឡើងវិញខ្ញុំមើលទៅមួយឆ្នាំនេះគឺយើងនឹងឃើញកម្មវិធីច្រើនហើយជាឆ្នាំមួយដែលយើងនឹងឃើញការប្រែប្រាស់នយោបាយរបស់ការធ្វើនយោបាយខ្ពស់ហើយនឹងមានលក្ខណៈគួរឲ្យពិបាកទីទុកប៉ុន្តែខ្ញុំគិតថាប្រហែលជានឹងមានការតាមតឹងខ្លះច្រើនជាងមុនក៏ប៉ុន្តែនឹងមានការព្យាយាមធ្វើការកម្លាំងទ្រង់ដើម្បីទាក់ទាញការគ្រប់គ្រងប្រជាជនផងដែរកម្មវិធីនេះសហការឧបត្ថម្ភដោយ កែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%ដូចជាជួយសម្រួលដល់ការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់កែមប្រូប៊ីយោទិកជាផលិតផលពេទ្យអឹមនិងខនហ្វីរ៉ែលដែលចែកចាយដល់ក្រុមហ៊ុន DKSH សកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់ត្រួត ជាតិនិងអន្តរជាតិគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីគំនិតរីកចម្រើនស្លារៀនអន្តរជាតិអាមេរិកអេអាយអេសជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្មអេអាយអេសសូមលើកទឹកចិត្តរាល់ការអធិស្ឋានទាំងឡាយនៅក្នុងសង្គមទស្សនៈព្រឹត្តិការណ៍កម្ពុជា
កាលពីពេលបោះឆ្នោតជាឆ្នាំ2018អ្នកគាំទ្របក្សសង្គ្រោះជាតិបានធ្វើឲ្យបក្សប្រជាជនកម្ពុជាភ្លឺភ្នែករួចម្ដងហើយនឹងជាហេតុបង្ខំឲ្យបក្សកាន់អំណាចត្រូវតែធ្វើកំណែតម្រង់យ៉ាងខ្លាំងនៅពេលនេះបក្សសង្គ្រោះជាតិបានមានឃុំចៅសង្កាត់ដល់ទៅជិត 600គឺរឹតតែធ្វើឲ្យបក្សកាន់អំណាចមិនអាចនឹងស្គាមបានឡើយដូច្នេះតានេះគឺអាចជាសញ្ញាដៅទៅការផ្លាស់ប្ដូរនៅទីបំផុតមែនដែរទេយើងស្ដាប់ហើយម្ដង បើទោះបីជាលទ្ធផលផ្លូវការពីកោជបមិនទាន់បានបង្ហាញពិតមែនតែគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលបានដាក់ភ្នាក់ងារគណៈបកនយោបាយរបស់ខ្លួនគ្រប់ការិយាល័យទាំងអស់គឺសុទ្ធតែមានលទ្ធផលរបស់ខ្លួនរៀងៗខ្លួនទិន្នន័យរបស់គណៈបកធំៗទាំងពីរនេះគឺមិនសូវជាខុសគ្នាឬមានគម្លាតឆ្ងាយគ្នាប៉ុន្មានទេប្រសិនបើលទ្ធផលសម្រាប់ផ្លូវការរបស់កោជបចេញមកដោយតនន័យដែរគណៈបកទាំងពីរមានរៀងៗខ្លួនមែននោះគឺបញ្ជាក់ច្បាស់ណាស់ថាគណៈបកទាំងពីរបានទទួលជោគជ័យរៀងៗខ្លួនចំពោះគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកឈ្នះឆ្នោតជាប់រហូតជ័យជំនះរបស់បកនេះគឺនៅតែបន្តឈ្នះភាគច្រើននៅក្នុងការបោះឆ្នោតឃុំសង្កាត់ហើយថែមទាំងបានកើនសម្លេងឡើងដល់ទៅជាង 30,000 សម្លេងតាមទៀតផងកំណើននៃសម្លេងនេះគឺជាសមិទ្ធផលមិនអាចប្រកែកបានពីកំណែទម្រង់ស៊ីជម្រៅរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះបូករួមទាំងគេដំណើរដែលគណៈបកប្រជាជនកម្ពុជាខំកសាងនិងរក្សាបានសន្តិភាពនាប៉ុន្មានទសវត្សរ៍មកនេះចំពោះគណៈបកសង្គ្រោះជាតិវិញប្រសិនបើគេបូកចំនួននៃឃុំចៅសង្កាត់របស់គណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្ស រួមបញ្ចូលគ្នាជាគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2012គឺមានមេឃុំត្រឹមតែចំនួន 40 ប៉ុណ្ណោះក៏ប៉ុន្តែនៅ ឆ្នាំ 2017 នេះគឺវាបានកើនឡើងរហូតទៅដល់ 12 ដងច្រើនជាងមុនគឺកើនពី 40 ដល់ទៅជិត 500 មេឃុំចៅសង្កាត់នេះគឺជាចំនួនដែលកើនឡើងយ៉ាងគំហុកនៅក្នុងរយៈពេល 5 ឆ្នាំបើប្រៀបធៀបរវាងការបោះឆ្នោតឃុំសង្កាត់ដូចគ្នាជោគជ័យរបស់គណៈបក្សសង្គ្រោះជាតិ បាគីយុលថាដោយសារតែផ្អែកទៅលើកម្មវិធីនយោបាយសារនយោបាយខ្លីៗនិងសាមញ្ញតាក់ទងទៅនឹងរឿងលុយកាក់ដែលតាក់ចិត្តម្ចាស់ឆ្នោតនោះគឺជារឿងសំហេតុផលមួយដែរតែរឿងធំជាងនេះទៅទៀតគឺដោយសារតែពលរដ្ឋគ្រប់គ្រងបាក់នេះចង់ឃើញដំណើរការផ្លាស់ប្ដូរនៅមូលដ្ឋានរបស់ពួកគេផ្លាស់ប្ដូរទៅលើទិដ្ឋភាពសន្តិសុខសុវត្ថិភាពបញ្ហាគ្រឿងញៀននិងប្រព័ន្ធរដ្ឋបាលដែលស្មុគស្មាញ ទៅកាន់របៀបធ្វើការថ្មីដែលងាយស្រួលឆាប់រហ័សនិងគ្មានអំពើពុករលួយនយោបាយផ្សេងគឺពួកគេចង់ឃើញនិងចង់សាកភ្លក់រសជាតិរចនាសម្ព័ន្ធមូលដ្ឋានថ្មីជាជាងនៅទ្រាំត្រាំត្រែងទៅនឹងប្រព័ន្ធរដ្ឋបាលថ្នាក់ក្រោមជាតិដដែលៗឬនយោបាយបែបសាមញ្ញគឺចង់ផ្លាស់ប្ដូរមេឃុំចៅសង្កាត់ថ្មីចរន្តនៃការផ្លាស់ប្ដូរនេះគឺប្រភពធំបំផុត អាចមកពីក្រុមយុវជនដែលមានចំនួនភាគច្រើននៅផ្ទៃប្រទេសយុវជនចំនួនថ្មីក្រោមអាយុ 35 ឆ្នាំគឺតាំងតែពីកើតមកធ្លាប់ឃើញមេឃុំនិងថ្នាក់ដឹកនាំមូលដ្ឋានមុខដដែលៗធម្មតាទីរបស់ថ្មីប្លែកគឺទាក់ទាញចិត្តយុវជនណាស់ជាមួយគ្នានេះពួកយុវជនគឺជាប្រជាពលរដ្ឋសកម្មដែលជាអ្នកធ្វើការទ្រទ្រង់សេដ្ឋកិច្ចគ្រួសារដូច្នេះ តែជារឿងច្រើនពួកគេច្បាស់ជាមានឥទ្ធិពលផ្នែករោគចំណូលនៅក្នុងគ្រួសារទូយ៉ាងមានក្រុមកម្មការក្រុមពលករទាំងក្នុងនិងក្រៅប្រទេសក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយចំពោះការបោះឆ្នោតជាតិនៅឆ្នាំក្រោយវិញចរន្តដៅទៅរកការផ្លាស់ប្ដូរអាចនឹងមានការប្រែប្រួលប្រែប្រួលត្បិតថាចិត្តសាវារបស់ម្ចាស់ឆ្នោតដែលអាចនឹងប្រែប្រួលគ្រប់វិនាទីធំដុំជាងនេះទៅទៀត គឺសកម្មភាពសាច់ការជាក់ស្ដែងដែលជាសមិទ្ធផលពិតប្រាកដរបស់មេឃុំចៅសង្កាត់និងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់របស់បកធំៗទាំងពីរនេះដែលពួកគេទាំងអស់នោះសិតសឹងតែជាអ្នកដែលដើរតួបង្ហាញមុខមាត់របស់គណៈបកទាំងពីររបស់ពួកគេផ្ទុយទៅវិញប្រសិនបើពួកគេទាំងនោះគ្មានគោរពពាក្យសន្យាឬមិនអាចធ្វើបាននៅកម្មវិធីនយោបាយបំរើផលប្រយោជន៍ពិតប្រាកដរបស់ប្រជាពលរដ្ឋទីនោះម្ចាស់ឆ្នោត ក៏អាចនឹងប្រែប្រួលជាបន្តទៅទៀតនៅឆ្នាំ2018ម្យ៉ាងវិញទៀតការបោះឆ្នោតជាតិនៅឆ្នាំក្រោយនេះគឺវាមានតម្លៃខុសគ្នាពីការបោះឆ្នោតឃុំសង្កាត់ពលវាគឺជាការបោះឆ្នោតជ្រើសរើសក្បាលម៉ាស៊ីនថ្នាក់ដឹកនាំប្រទេសជាតិទាំងមូលតែម្ដងដូច្នេះចំនួនអ្នកទៅចុះឈ្មោះបោះឆ្នោតនិងចំនួនអ្នកទៅបោះឆ្នោតក៏អាចនឹងខុសគ្នាពីចំនួនអ្នកទៅបោះឆ្នោតឃុំសង្កាត់នៅឆ្នាំនេះហើយវាក៏អាចនឹងធ្វើឲ្យ
ប្រជាជនកម្ពុជានៅក្នុងគ្រាបច្ចុប្បន្នបន្ទាប់បីជាមានការកើនសម្លេងគាំទ្រដល់ទៅជាង30ម៉ឺនសន្លឹកក៏ដោយចុះក៏ប៉ុន្តែបច្ចុប្បន្ននេះបានបាត់បង់អស់អាសនៈមេឃុំចៃសង្កាត់យ៉ាងច្រើនសន្ធឹកសន្ធាប់ដល់ទៅរាប់រយនាក់ចំណុចនេះគឺជាសញ្ញាណដែលបង្ខំឲ្យគណៈបកកណ្ដាលអំណាចរឹតតែត្រូវប្រឹងប្រែងធ្វើឡើងថែមទៀតដើម្បីរក្សាមុខមាត់នៅឆ្នាំ2018តាមរយៈកំណែទម្រង់ស៊ីជម្រៅគឺត្រូវងូត
អ្នកគ្រប់គ្រងរបស់បណ្ដាគណៈបកប្រឆាំងទាំងឡាយអាចនឹងធ្វើឲ្យគណៈបកកាន់អំណាចរឹងរឹតតែភ្លឺភ្នែកជាថ្មីម្ដងទៀតជាមិនខានលើឆ្នាំក្រោយ ថ្ងៃច័ន្ទទី5ខែមិថុនាឆ្នាំ2017គឺជាខួបគម្រប់50ឆ្នាំគត់នៃសង្គ្រាមផ្លូវអាវុធតទល់គ្នាយ៉ាងហិង្សារយៈពេល6ថ្ងៃរវាងអ៊ីស្រាអែលម្នាក់ឯងទល់នឹងក្រុមប្រទេសអារ៉ាប់ដែលចូលរួមដោយអេស៊ីតស៊ីរីនិងយ៉ូដានីរួមទាំងមានការជួយគាំទ្រពីបណ្ដាប្រទេសអារ៉ាប់នៅក្នុងតំបន់មួយចំនួនទៀត សង្គ្រាមតែក្នុងរយៈពេល6ថ្ងៃបានបណ្ដាលឲ្យបាត់បង់ជីវិតមនុស្ស7,700នាក់និងបានធ្វើឲ្យចំនួនរវាងអ៊ីស្រាអែលប៉ាឡេស្ទីនអស់បន្លាយមកដល់សព្វថ្ងៃតើអ្វីទៅជាដើមចមនិងលទ្ធផលបានមកពីសង្គ្រាម6ថ្ងៃរវាងក្រុមប្រទេសអារ៉ាប់និងអ៊ីស្រាអែលកាលពី50ឆ្នាំមុនយើងស្ដាប់គុណគុណធីរ៉ា កងទ័ពអ៊ីស្រាអែលបានបើកការវាយប្រហារដោយភ្លេចបន្ទូនឹងយ៉ាងភ្ញាក់ផ្អើលលើមូលដ្ឋានកងទ័ពអេហ៊ីបនៅតំបន់ស៊ីណៃភ្លាមៗក្រោយការផ្ទុះសង្គ្រាមរវាងអ៊ីស្រាអែលនិងអេហ៊ីបក្រុមប្រទេសអារ៉ាប់ដែលគាំទ្រអេហ៊ីបនិងកំពុងស្អប់អ៊ីស្រាអែលស្រាប់ក៏បានលូកដៃចូលប្រឡូកដែលគ្រប់គ្នាហ៊ានតែនិយាយដោយចោទជាសំណួរថាតើសង្គ្រាមលោកលើកទី3បានចាប់ផ្ដើមក្នុងថ្ងៃទី5មិថុនាឆ្នាំ1978ហើយ
ប្រធានាធិបតីណាស៊ីជំនាន់នោះឬនាយកអូស្ត្រាលីលោកណាស៊ីជាអ្នកបង្កាត់ភ្លើងសង្គ្រាមដោយបានបិទច្រកដៃសម្បត្តិទីរ៉ង់ដែលនាំទៅកាន់កំពង់ផែអេឡារបស់អ៊ីស្រាអែលទន្ទឹមគ្នានេះលោកណាស៊ីក៏បានបញ្ជាឲ្យកងទ័ពត្រៀមវាដណ្ដើមយកត្រឡប់វិញនៅតំបន់ស៊ីណៃដែលគ្មានកងទ័ព នឹងទៀមទាឲ្យមានការដកកម្លាំងតបអន្តរជាតិទាំងអស់ចេញពីទីនោះទង្វើទាំងនេះរបស់លោកណាស៊ីបានធ្វើឲ្យអ៊ីស្រាអែលក្តៅស្លឹកត្រចៀកគ្មានជម្រើសអ្វីក្រៅពីប្រើកម្លាំងបាយទេគ្រាន់តែនៅថ្ងៃទី1នៃការវាប្រហារផ្លូវអាកាសដោយព្រៃបន្ទោនឹងយ៉ាងភ្នាក់ផ្អើលលើមូលដ្ឋានកងទ័ពអេហ្ស៊ីបនៅតំបន់ស៊ីណៃនៀប្រឹកទៀបភ្លឺក្នុងថ្ងៃទី5មិថុនាឆ្នាំ1970កងទ័ពអ៊ីស្រាអែលកំទេចបានយន្តហោះចម្បា
ខាងអេស៊ីបមួយម៉ឺនអ្នកក្នុងនោះខាងយ៉ូដានីជាង៦ពាន់អ្នកនិងជិត៧រយអ្នកនៅខាងអ៊ីស្រាអែលគឺជាមួយនឹងដំណបភាពយុទ្ធសាស្ត្រការប្រាជ្ញាចិត្តនិងគុណភាពព័ត៌មានសម្ងាត់ដែលបានអនុញ្ញាតឲ្យអ៊ីស្រាអែលទទួលបានជោគជ័យយ៉ាងត្រចះត្រចង់លើក្រុមប្រទេសអារ៉ាប់តែក្នុងរយៈពេលដ៏ខ្លីប៉ុន្តែ ប្រជាជាតិរបស់ក្រុមប្រទេសអារ៉ាប់ទៅនឹងអ៊ីស្រាអែលតែម្នាក់ឯងកាលនោះគឺជាព្រឹត្តិការណ៍រន្ធត់ខ្លាំងណាស់នៅក្នុងតំបន់ពិសេសនៅក្នុងពិភពអារ៉ាប់តែម្ដងតែអ្វីដែលរឹតតែរន្ធត់ជាងនេះទៅទៀតនោះគឺការដែលអ៊ីស្រាអែលក៏សោបយកបានដែនដីបន្ថែមហួសពីព្រំដែនស្របច្បាប់ដែលខ្លួនធ្លាប់មានក្នុងឆ្នាំ1967ទៅទៀតនោះបើទោះបីជាដែនដីទាំងនោះ នៅបន្តខ្លាយជាបច្ចុប្បន្នភាពក្តៅគគុកនៅតំបន់ដើមពពាកក្តៅពិសេសតំបន់ស៊ីយ៉ូដានីទីក្រុងយេរូសាឡឹមខាងកើតនិងតំបន់ហ្គាហ្សាដែលកំពុងបន្តជាបញ្ហាដ៏ប្រឈមជំរងចម្រាស់ខ្លាំងរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនសព្វថ្ងៃគឺនៅលើតំបន់ជម្លោះទាំងបីរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននេះឯង ដែលតាំងពីឆ្នាំ1948មករដ្ឋាភិបាលអ៊ីស្រាអែលគ្រប់ជំនាន់តែងតែអនុញ្ញាតឲ្យពលរដ្ឋខ្លួនធ្វើការសាងសង់ផ្ទះសម្បែងនៅទីនោះ
ក្នុងនោះមានប្រមាណជា60ម៉ឺនខ្នងនៅតំបន់ស៊ីយ៉ូដាននីនិងទីក្រុងយេរូសាឡឹមខាងកើតក្រៅពីចំណោទរឿងអាណានិគមជនអ៊ីស្រាអែលលើទឹកដីប៉ាឡេស្ទីនកាន់កាប់ដោយអ៊ីស្រាអែល ចំណោទក៏កំពុងកើតមានឡើងជុំវិញការវោហវែងខ្សែបន្ទាត់ព្រំដែនរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនដែរ 50 ឆ្នាំក្រោយសង្គ្រាម6ថ្ងៃរវាងក្រុមប្រទេសអារ៉ាប់ទល់នឹងអ៊ីស្រាអែលមក ខ្សែបន្ទាត់ព្រំដែនឆ្នាំ1977ត្រូវបានគេបន្តយកធ្វើជាមូលដ្ឋានគ្រឹះដើម្បីស្វែងរកសន្តិភាពឲ្យប៉ាឡេស្ទីននិងអ៊ីស្រាអែលតែគេសង្កេតឃើញជារួមថា50ឆ្នាំក្រោយមកសន្តិភាពហាក់នៅឆ្ងាយសែនឆ្ងាយនៅឡើយរវាងប៉ាឡេស្ទីននិងអ៊ីស្រាអែលយន្តការរត់ពីដើម្បីរត់ពីដែលជាការចង់បានរបស់សហគមន៍អន្តរជាតិនិងជាសុបិនរបស់ពលរដ្ឋប៉ាឡេស្ទីនគ្រប់រូប มันดังจะอาจลึกรูปเรียงเปิดในทั้งไงนาตีบอดยกกาการบัญชนาวเชื่อกรมประชาคมสังกัดได้ตัวเตรียมประเทศกัมพูชาบันบัดบรรจับหายตั้งปีทั้งอาทิตย์บัวรับได้ชี้มาจากชนาวคลาบันสำนักการดิจิทัลนึ่งดำเนินการในการบัญชนาบุรุษทันนี้ได้เลือกหลังทางการบัญชนาอันนี้มีเพียบละอ้อประสาน ยังนักกระดาษบรรทุกใบชีกาบัชนาบานรำลองพอดเตอร์หอยกระไดปันตายวีมันต้อมรำลองพอดปีจัดระบบโบราณในลายเต้คือในทั้งไงมันสมัยนี้ในตามทีมกาแฟหรือก็กันหลายยำเอฟซีเซนก็คือปีจีโบราณนอมคิดจะเจ็ดปีเรื่องบัชนาบนี่ยังพอเพียงสับบัตรยกการระบบฟันสกุลทีเดี๋ยวเชื่อโบราณนะมาทำเป็นเอายังโจ้เตอร์ก็เฮียเต้ยังวันนั้นโชว์ปีจีไงเต้เดี๋ยวโชว์ปีไงเต้ มาแล้วที่โจ้ตัวนุ่งนุ่งนุ่งโชว์ยังไงเบอร์เนี่ยวันนี้เนี่ยติดจังดังเอาเลยเก็บเอาเก็บเอาเลยนุ่งนุ่งเลยเยอะด้วยลายเยอะเลยเก็บเอาเลยนุ่งนุ่งเลยเป็นใจอย่างนั้นนุ่งอันนี้เพื่อเพื่อผมใจอย่างนั้นนั่นนี่ไฟมีร้อนตัวที่เนี่ยโยโย่โย่แทนเลยนะท่านแม่ไฟ ប្រជាពលរដ្ឋមួយក្រុមនេះដែលមានគ្នាចំនួន5នាក់កំពុងតែជជែកគ្នាដែលមើលទៅដូចជាជក់ចិត្តណាស់អំពីរឿងបោះឆ្នោតប្រធានបទដែលពួកគេកំពុងតែអង្គុយជជែកវែកញែកគ្នានេះគឺអំពីការហាមឃាត់មិនឲ្យប្រជាពលរដ្ឋចូលមើលការរាប់សន្លឹកឆ្នោតនៅតាមការិយាល័យបោះឆ្នោតនៅក្នុងទីក្រុងភ្នំពេញ ก็มาโจ้นุ่มอะไรอยู่วะนั่งดูเรื่องเรื่องการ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 เร
ហើយបរិយាកាសនៅក្នុងបន្ទប់ទទួលភ្ញៀវនៅថ្ងៃនេះមានលក្ខណៈស្រស់ស្អាតនិងមានភាពរីករាយជាងមុនបរិយាកាសនៅក្នុងបន្ទប់ទទួលភ្ញៀវនៅថ្ងៃនេះមានលក្ខណៈស្រស់ស្អាតនិងមានភាពរីករាយជាងមុនបរិយាកាសនៅក្នុងបន្ទប់ទទួលភ្ញៀវនៅថ្ងៃនេះមានលក្ខណៈស្រស់ស្អាតនិងមានភាពរីករាយជាងមុនបរិយាកាសនៅក្នុងបន្ទប់ទទួលភ្ញៀវនៅថ្ងៃនេះមានលក្ខណៈស្រស់ស្អាតនិងមានភាពរីករាយជាងមុនបរិយាកាសនៅក្នុងបន្
ពីរឿងមួយមិនដឹងណាគាត់ខ្ញុំមានទៅបានតាអានណាខ្ញុំស្ញាក់ទៅមិនគេខ្ញុំស្គាល់ហ្នឹងគេថាចេះដល់ពួកគេតែនេះកំពុងតែអង្គុយជជែកគ្នានៅកន្លែងលក់ទឹកអំពៅតូចមួយដែលមានតែម៉ាស៊ីនគៀបអំពៅនឹងក៏អីអង្គុយតែ៣ 4 ប៉ុណ្ណោះនៅម្ដុំចិត្តវត្តស្ទឹងមានជ័យដោយសារតែកន្លែងតូចពេកមិនមានក៏អីគ្រប់គ្រាន់ធ្វើឲ្យបរិមាណអ្នកក្នុងចំណោមនេះអង្គុយលឿនម៉ូតូ បាទទោះជាបែបនេះក្តីពួកគេនៅតែជជែកគ្នាប្រកបដោយភាពស្និទ្ធស្នាលគ្មានការប្រកាន់និន្នាការនយោបាយអ្វីឡើយចេញពីក្រុមប្រជាពលរដ្ឋទាំងនេះនៅឯហាងកាហ្វេតូចមួយនៅឯចក្រអង្រែលឺអានវិញក្រុមប្រជាពលរដ្ឋប្រមាណជាដប់នាក់អង្គុយនៅតុកាហ្វេ២ជិតគ្នាក៏បាននិយាយគ្នាអំពីដំណើរការនៃការបោះឆ្នោតឃុំសង្កាត់ដែលទើបតែបញ្ចប់ទៅនេះផងដែរ
ในกบายนุโดยซาไต้กอนไลน์โต้จงเอียดเปิดบ่อร้อไว้กันดาปีเนี้ยก็บานเช้าจะใจเขียวปีนี้กู้สตรอว์กู้เพียรีหลังนะหลังนี้จะเรียนเล็กหลังนี้เจ๊งเต้าไอชนะได้ก็รถก็ผมก็ทำรถคุยเนี้ยก็เจอทุกอะไรก็ได้อันนั้นอ่ะพวกเกี้ยนั้นก็ติดหลังนี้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 หลังนี
ហើយនៅថៃអត់ថាចឹងណាគេមើលដល់ក្នុងមួយសាមានបងប្អូនមានកូនមួយទេណាមកហើយច្រើនអ្នកទុកកាន់ក្លាសទៅបើចាំងរេលើអមេរិកចាំងរេលើមិនហើយអាចតែមកពួកគេដើរយើងហើយចឹងណាប្រុសវ័យកណ្ដាលទាំងពីរអ្នកនេះបើមើលលើសម្ដីសម្ដៅរបស់ពួកគេទៅគឺថាគឺជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេបំផុតនៅក្នុងប្រទេសកម្ពុជាហើយមួយវិញទៀតម្ដងមកកាលពួកគេប្រើប្រាស់ពាក្យថាយើងពាក្យថាយើងនេះដែលម
ແລະກ້ອງຄາງຄືນໃນກະດາກ້ອງຫ້ອງແມ່ກ້ອງຈ້າແລະຄືນຈ້າມັນບ້ານໄດ້ໂດຍຄົນຄົນໃຫ້ຍໍອໍຄົນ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 ຄົ
ហើយចាំរែអើចាំរែចាំយីតានេះខ្ញុំមានជ័យយើងប្រហែលយើងបៃ4ឥឡូវ9ណាយើង4គេ5ឥឡូវយើង7គេ2នេះបន្តតើណាបាននិយាយពីជំនឿទុកចិត្តលើការបោះឆ្នោតនៅអាណត្តិនេះវិញបរិមាណអ្នកក្នុងចំណោម2អ្នកនេះដែលគាត់បានទៅបោះឆ្នោតនៅអ្នកលឿងបានលើកឡើងថាគាត់ទុកចិត្តតែនៅក្នុងមណ្ឌលដែលគាត់បោះឆ្នោតតែប៉ុណ្ណោះ ខ្ញុំនៅកន្លែងខ្ញុំសុខចិត្តបានតែកន្លែងផ្សេងខ្ញុំសុខចិត្តមិនបានមកខ្ញុំមើលតាមវាខុសពីនៅកន្លែងខ្ញុំបោះឆ្នោតកន្លែងនោះវាមានណាអាពួកខ្មោកំឡាចមកកំឡាមេភូមិមេអីប៉ុន្តែគេមិនខ្លាចគេមិនស្គាល់ប៉ុន្តែនៅភ្នំពេញនេះបោះឆ្នោតហើយបិទសំណោយគ្នាទាំងលឺនេះទៅនោះរាប់ចំហមកនៅតាមមណ្ឌលណាបាទមណ្ឌលកន្លែងខ្ញុំរាប់ អរគុណណាស់ជាអ្នកចាញ់ប៉ុណ្ណឹងយាយពីបែកជននឹងញ័រជើងខ្ញុំចង់លេខនោមនេះអីយីចុះមេនឹងក៏មេខុបក៏ចាញ់មិនសូវម៉ានអ្នកណាឥឡូវពីរអ្នកដែលត្រូវសារទៅបានទីទុកទី2ហើយអ្នកក៏ដល់ត្រង់ប្រសាអត់ទៅបានទីទុកទី1បើបើសិនគេជាអ្នកមេខុបនឹងទីទុកទី1បើគេចាញ់នឹងមេបានទីទុកទី1ហើយទីទុកទី2ហើយអនុបានតែត្រង់ប្រសា ខ្ញុំយើងបៃគេពីរ៥នៅនោះណាបើគេចូលជាអត់មានទៀតថាចាញ់គណៈបើគេជួនគេអានថាគេចាញ់ទៅធ្វើថាគេបាត់សម្លេងអស់ប្រមាណបាត់អស់ហ្នឹងហើយគេមិនចាក់ខ្សែក៏បាត់បើនិយាយពីបើគេពីមុនគេវាយយើងសន្លប់ណាអត់ដល់សារហ្នឹងយើងវាយគេទោះបីគេជាអ្នកយើងជាអ្នកក៏ជាអ្នកដល់បន្ទុកដែរមិនមែនជាអ្នកដល់សន្លប់ទេ លទ្ធផលក្រៅផ្លូវការបង្ហាញថាគណៈបកប្រជាជនកម្ពុជាបានឈ្នះអាសនៈចំនួន401ទៅ401ក្នុងសង្កាត់នៅទូទាំងប្រទេសកម្ពុជាលទ្ធផលនេះត្រូវបានដំណើរគណៈបកនយោបាយទាំងពីរអះអាងថាគឺជាជ័យជំនះរៀងៗខ្លួនរីឯលទ្ធផលផ្លូវការវិញគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមិនទាន់បង្ហាញនៅឡើយទេក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺថាមុនមានការប្រកាសលទ្ធផលក្រៅផ្លូវការនេះពលរដ្ឋមួយចំនួនបានរិះគន់ទៅលើការផ្សាយរបស
ប្រទេសកម្ពុជាចុះផ្សាយរឿងអ្វីខ្លះសូមអញ្ជើញស្ដាប់វ៉ាសំណប់ លទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4កាលពីខែអាទិត្យត្រូវបានកាសែតខ្មែរនៅថ្ងៃនេះបានចុះផ្សាយយ៉ាងព្រមព្រៀងរដ្ឋសមីកម្ពុជាបានឡើងចំណងជើងរឿងនេះនៅលើទំព័រមុខអមដោយរូបភាពប្រធានគរចបលោកស៊ីបុនហុកថាលទ្ធផលបឋមការផ្លូវការគណៈបកប្រជាជនកម្ពុជាកាន់កាប់ឃុំសង្កាត់1166ប៉ុន្តែកាសែតនេះលទ្ធផលបឋមការផ្លូវការដែលអាចជឿទុកចិត្តបានបង្ហាញថាការបោះឆ្នោត ជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះគណៈបកប្រជាជនកម្ពុជាបានឈ្នះ20ពីខេត្តដោយកាន់កាប់1166នៅទូទាំងប្រទេសក្រៅពីនេះរដ្ឋសភាកម្ពុជាបានចុះផ្សាយនៅអត្ថបទតូចមួយទៀតនៅលើទំព័រមុខដែរស្ដីពីមូលហេតុដែលគណៈបកប្រជាកម្ពុជាទទួលបានជ័យជំនះដោយកាសែតបានស្រង់ប្រសាររបស់លោករយុរដ្ឋមន្ត្រីហ៊ុនសែនដែលបានអះអាងថាគណៈបកប្រជាកម្ពុជានៅតែជាគណៈ បច្ចុប្បន្នឆ្នោតហើយគណៈបកប្រឆាំងនៅតែជាគណៈបកចាញ់ដដែលកាសែតបានបង្ហាញតួលេខមិនផ្លូវការដែលគណៈបកប្រជាកម្ពុជាទទួលបានពីការបោះឆ្នោតនេះគឺមានចំនួនជាង3.53%ស្មើនឹង 51.35% គឺការឡើងជាង 30% សំឡេងបើធៀបនឹងការបោះឆ្នោតជាតិកាលពីឆ្នាំ2013 សម្ដេចតេជោហ៊ុនសែនបង្ហាញពីចំណុចដែលបញ្ជាក់ពីភាពឈ្នះរបស់គណៈបកប្រជាជនកម្ពុជានៅតែបន្តនេះគឺជាចំណងជើងនៅលើទំព័រមរបស់កាសែតកម្ពុជាថ្មីនេះថ្ងៃនេះដែលបានស្រង់សំណេររបស់លោករយុរដ្ឋមន្ត្រីហ៊ុនសែនពីគណនី Facebook ពីម្សិលមិញថាអ្នកដែលអះអាងថាគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតគឺពិតជាមនុស្សស្គាល់ត្រឹមតែដើមឈើនិងមិនស្គាល់ព្រៃទាំងមូលមែន លោកខុនសែនដែលបង្ហាញខ្លួននៅឯទីលានវីកូនគូលកាលពីថ្ងៃម្សិលមិញបន្ទាប់ពីការបោះឆ្នោតរួចកាលពីថ្ងៃអាទិត្យនោះបានអះអាងថាគណៈបកប្រជាជនកម្ពុជាបានទទួលជ័យជំនះកាលពីថ្ងៃម្សិលមិញនោះដោយបដិសេធមិនឆ្លើយតបចំពោះការឃោសនាដែលលោកហៅថាជាការឃោសនាអកុសលនោះទេតែបានបង្ហាញពីចំណុចដែលគណៈបកប្រជាជនកម្ពុជានៅតែជាគណៈបកឈ្នះឆ្នោត គណៈកាបូកសារុបនៅមានភាពយឺតយ៉ាវគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិអះអាងពីជ័យជំនះក្រោមហេតុផលផ្សេងៗគ្នានេះគឺជាចំណងជើងនៃការចុះផ្សាយរបស់កាសែតដេខេបូឌីដេលីបើតាមកាសែតជាភាសាអង់គ្លេសនេះថាការបូកសារុបលទ្ធផលផ្លូវការនៃការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃអាទិត្យមានភាពយឺតយ៉ាវដោយសារតែបញ្ហាអ៊ីនធឺណិតនោះគណៈបញ្ញោបាយធំៗទាំងពីរបានផ្ដល់លទ្ធផលស្រដៀងគ្នាប៉ុន្តែហេតុផលខុសគ
កសែតបានស្រង់សម្ដីលោកខំពុធានាក់នាំពាក្យកោជបថាការពន្យាពេលចេញលទ្ធផលគឺមកពីបញ្ហាអ៊ីនធឺណិតមានបញ្ហាលើតាមករិយាល័យមួយចំនួនក្នុងចំណោមករិយាល័យរបស់ឆ្នោតពីម៉ឺន200 បាទតាមកសែតនេះអ្នកនាំពាក្យកោជបបានប្រមានដែរថាគេហទំព័រដែលស្និទ្ធនឹងរដ្ឋាភិបាលមួយនេះបានបង្កឲ្យមានភាពមិនប្រក្រតីតាមរយៈការផ្សាយលទ្ធផលបោះឆ្នោតក្រៅផ្លូវការមុនស្ថាប័នបោះឆ្នោតមួយនេះអ្នកនាំពាក្យកោជបបានបញ្ជាក់ថាស្ថាប័នរៀបចំការបោះឆ្នោតអាចនឹងចាត់វិធានការទៅលើស្ថាប័នសារព័ត៌មានមួយនេះបន្ទាប់ពីកោជបរាប់សន្លឹកឆ្នោតចប់ អ្នកនាំពាក្យរូបនេះបានអះអាងថាមិនដឹងថាគេហទំព័រមួយនេះប្រមូលទិន្នន័យសរុបបឋមដោយវិធីណានោះឡើយចំណែកឯកសារខ្មែរថាមដែលជាកសែតចុះផ្សាយជាភាសាអង់គ្លេសនោះក៏បានចុះផ្សាយពីលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃអាទិត្យនោះដែរដែលមានតែគណៈបកនយោបាយធំៗពីរដែលបានឈ្នះការបោះឆ្នោតនេះ បន្ទាប់ពីការបោះឆ្នោតបកតូចៗដែលមិនឈ្នះអាសនៈគុំសង្កាត់អាចនឹងបដូរយុទ្ធសាស្ត្រឬទៅចូលរួមជាមួយនឹងបកផ្សេងនេះគឺជាចំណងជឿឬសំខាន់របស់កសែតភ្នំពេញកសែតពីភាសាបានប្រៀបធៀបនយោបាយកម្ពុជាទៅនឹងការប្រណាំងសេះដែលមានសេះតែពីប៉ុណ្ណោះដែលកំពុងតែប្រជែងគ្នាខណៈដែលបកតូចៗដែលខ្លះមានមហិច្ឆតាខ្ពស់បានទទួលនឹងការគ្រប់គ្រងតែទុយប៉ុណ្ណោះ
ក្រៅពីប្រធានរឿងនេះភ្នំពេញពកក៏បានចុះផ្សាយពីការវិដំណើររបស់ក្រុមអង្គការសង្គមស៊ីវិលលើដំណើរការបោះឆ្នោតនេះថាបានប្រព្រឹត្តទៅដោយរលូននោះបើផ្អែកទៅតាមការចុះផ្សាយដោយយោងតាមរបាយការណ៍របស់បណ្ឌិតអង្គការសង្គមស៊ីវិលកម្ពុជាចំនួន38ដែលហៅថាបន្ទុកស្ថានភាពនិងរបាយការណ៍របស់អង្គការដំណើរភាពកម្ពុជាដែលបានបង្ហាញចំហររបស់ខ្លួនដោយទទួលស្គាល់នៅការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃអាទិត្យថាបានប្រព្រឹត្តទៅដោយ
ជាលោកស្រីនិងកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរបស់យើងនៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយសូមអរគុណលោកអ្នកដែលតែងតែបកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងនៅម៉ោង 8:00 ព្រឹកបន្តិចនេះគឺជាព័ត៌មានជាភាសាបារាំងចំណែកនៅម៉ោង 8:30 សាមសិបនាទីគឺជាព័ត៌មានខ្លីជាភាសាខ្មែរដែលមានផ្សាយជូនលោកអ្នករៀងរាល់មួយម៉ោងម្ដងនេះខ្ញុំសូមអរគុណអង្គវិសាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្